ចូលទៅដល់ដល់ថ្នាក់ដែរជាជាទាំងអស់បាទហើយបានចេញមកចូលរំនៅក្នុងពិធីនេះអរគុណជួយជំនួយខ្ញុំបាទពីអ្នកកញ្ញាសូមជួយបិទនៅបាត់សម្រាប់កែបបាទអរគុណ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.